ញាតិញោមព្រាហ្មណ៍ទូរទស្សនិកជនសូមមេត្តាជ្រាបថាតុលាការរបស់របបលោកសែនបានបន្ធូរបន្ថយទោសឲ្យលោកកឹមសុខាដែលយើងមើលឃើញថាតុលាការរបស់លោកសែននៅទីនេះគឺធ្វើការលើកមករដ្ឋបាលញាតិញោមមេត្តាជ្រាបថាតុលាការធ្វើការពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រក៏ប៉ុន្តែដោយសារកម្លាំងនៃព្រឹត្តិការណ៍9វិច្ឆិកាទើបធ្វើឲ្យតុលាការរបស់របបក្រុមគ្រួសារហ៊ុនសែននេះចាប់ផ្ដើមចេញវិធានការមួយដែលជាជំហានវិជ្ជមានគឺដោះលែងលោកកឹមសុខាឲ្យនៅក្រៅឃុំអាចដើររើបានប៉ុន្តែស្ថិតនៅក្នុងការគ្រប់គ្រងរបស់តុលាការក្រុមគ្រួសារហ៊ុនសែនដដែលដោយអនុញ្ញាតឲ្យលោកកឹមសុខាដើរហើយជួបអ្នកសារព័ត៌មានឲ្យបានតែមិនអនុញ្ញាតឲ្យចេញក្រៅប្រទេសហើយក៏មិនអាចអនុញ្ញាតឲ្យធ្វើនយោបាយជាមួយនឹងសកម្មជនគណៈបកនយោបាយរបស់គាត់នោះទេក៏ប៉ុន្តែតាមការយល់ឃើញនឹងតាមយុបល់របស់អ្នកប្រើប្រាស់បណ្ដាញសង្គមមួយចំនួនថានេះគ្រាន់តែជាកូនល្បិចរបស់លោកហ៊ុនសែនដែលគ្រាន់តែចង់ធ្វើដើម្បីជៀសផុតពីព្រឹត្តិការណ៍គឺថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2019នេះដែលសហគមន៍អឺរ៉ុបគេត្រៀមនឹងចេញរបាយការណ៍ស៊ើបអង្កេតមួយស្ដីអំពីការរំលោភសិទ្ធិមនុស្សនៅក្នុងព្រះរាជាណាចក្រកម្ពុជាជាជំហររបស់គណៈបកសង្គ្រោះជាតិតាមរយៈការប្រជុំគណៈបកសង្គ្រោះជាតិបានលើកឡើងថាការចាប់ផ្ដើមធ្វើការបន្ធូរបន្ថយទូកលោកកឹមសុខានេះជាសញ្ញាវិជ្ជមានមួយដែលយើងអាចទទួលយកមួយចំណែកក៏ប៉ុន្តែយើងស្នើសុំឲ្យរដ្ឋាភិបាលរបស់ហ៊ុនសែនធ្វើតាមសំណើរបស់សហគមន៍អឺរ៉ុបដោះលែងលោកកឹមសុខាឲ្យមានសេរីភាពពេញលេញក្នុងនាមជាប្រធានគណៈបកនយោបាយហើយដឹកនាំគណៈបកនយោបាយគឺគណៈបកសង្គ្រោះជាតិហើយផ្អែកទៅលើការទៀមទារបស់លោកសំរងស៊ីដែលបានបង្ហោះក្រោយពីការរំលាយគណៈបកសង្គ្រោះជាតិនិងការចាប់លោកកឹមសុខាដាក់ពន្ធនាគារលោកកឹមសុខាលោកសំរងស៊ីបានលើកឡើងថាប្រសិនបើលោកកឹមសុខាគ្មានទោសគណៈបកសង្គ្រោះជាតិត្រូវរស់វិញស្វ័យប្រវត្តិហើយបើគណៈបកសង្គ្រោះជាតិរស់វិញស្វ័យប្រវត្តិមានន័យថាក្រុមប្រឹក្សាគុំសង្កាត់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិនៅមូលដ្ឋានគឺត្រូវមានសិទ្ធិធ្វើនយោបាយហើយកាន់តួនាទីរបស់ខ្លួនវិញរឿងការចោទប្រកាន់របស់តុលាការរណបក្រុមគ្រួសាររបស់លោកហ៊ុនសែនដោយមើលឃើញថាលោកកឹមសុខាជាអ្នកប្រព្រឹត្តទោសកំហុសបាបជាតិក៏ប៉ុន្តែនៅទីនេះ2ឆ្នាំកន្លងទៅរោទោសកំហុសរបស់លោកកឹមសុខាសូម្បីតែមួយទោសក៏រោមិនឃើញផងមួយករណីក៏រោមិនឃើញផងតុលាការចាប់ផ្ដើមដកខ្លួនថយមួយជំហានតាមរយៈការបញ្ជាផ្ទាល់របស់ក្រុមគ្រួសារលោកហ៊ុនសែនគឺបានបន្ធូរបន្ថយទោសលោកកឹមសុខានេះជាជំហានដ៏វិជ្ជមានដែលយើងទទួលស្គាល់ក៏ប៉ុន្តែការរៀបចំជំហានវិជ្ជមានមួយជំហាននេះគ្រាន់តែជាការលួងចិត្តសហគមន៍អឺរ៉ុបតែប៉ុណ្ណោះយើងមានសុទ្ធិធិនិយមថាលោកកឹមសុខាក្រោយពីកើតមានសិទ្ធិសេរីភាពពេញលេញមានសិទ្ធិអាចហោះហើរនៅក្នុងតំបន់នៅក្នុងទឹកដីកម្ពុជាទាំងមូលព្រមទាំងការផ្ដល់បោះសម្ភារដល់អ្នកសារព័ត៌មានជាតិនិងអន្តរជាតិយើងនឹងបានទទួលសារមួយថាលោកកឹមសុខាមានជំហរនយោបាយយ៉ាងណាជាមួយនឹងស្ថានភាពសង្គមបច្ចុប្បន្ននេះច្រើនពោញាតិញោមប្រិយមិត្តទូរទស្សនិកជនការទទួលបានការបន្ធូរបន្ថយទោសលោកកឹមសុខានេះយើងធ្វើការកត់សម្គាល់ជាលក្ខណៈនយោបាយពីទស្សនវិជ្ជារួមដែលយើងអាចមើលឃើញក្រោយអំពីការរៀបចំផែនការមេត្តាភូមិនិវត្តរបស់លោកសំរងស៊ីដែលជាលោកនយោបាយដ៏ធំមួយគឺអន្តរជាតិបានដាក់សម្ពាធទៅលើរបបរបស់លោកហ៊ុនសែនជាសាជាថ្មីហើយក្នុងនោះលោកប្រធានាធិបតីលោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump បង្ហាញសារនយោបាយដែលផ្ញើផ្សាយព្រះមហាក្សត្រខ្មែរហើយឈរនៅជាមួយនឹងប្រជាពលរដ្ឋខ្មែរជាសារមួយដ៏មានខ្លឹមសារហើយសាររបស់លោករដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិក Mike Pompeo ដែលស្នើសុំឲ្យរដ្ឋាភិបាលកម្ពុជាដឹកនាំដោយក្រុមប្រឹក្សាហ៊ុនសែនពិចារណាដោះស្រាយនយោបាយដោយសន្តិវិធីដោយគោរពលើគោលការណ៍ប្រជាធិបតេយ្យហើយក្រៅពីនោះយើងមើលឃើញថាសហគមន៍អឺរ៉ុបមានសមាជិករដ្ឋសភាព្រឹទ្ធសភាដល់ទៅ56រូបដែលធ្វើការកលទោសរបស់លោកក្រុមគ្រួសារលោកហ៊ុនសែនហើយស្នើសុំឲ្យធានាដល់សវត្ថិភាពថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិដែលធ្វើដំណើរធ្វើមាតុភូមិនិវត្តន៍ទៅកាន់ព្រះរាជាណាចក្រកម្ពុជាហើយក្រៅពីនោះយើងឃើញសហរដ្ឋអាមេរិកដែលដឹកនាំដោយលោក Biden ជាសមាជិកព្រឹទ្ធសភាសហរដ្ឋអាមេរិកក៏បានចេញសេចក្តីស្នើព្រាងច្បាប់មួយដើម្បីដាក់ធ្វើការគ្រប់គ្រងដល់ដំណើរមាតុភូមិនិវត្តន៍នេះដោយសារលំហូរនិងរលកនៃការគ្រប់គ្រងនិងការឃ្លាំមើលយ៉ាងយកចិត្តទុកដាក់របស់សហគមន៍អន្តរជាតិរួមទាំងអង្គការសហជីវជាតិផងទៅធ្វើឲ្យលោកហ៊ុនសែនពិចារណាបន្ទប់បន្ថយទោសលោកកឹមសុខាមួយជំហាន
ក៏ប៉ុន្តែការបន្ធូរបន្ថយទូលោកកឹមសុខាមួយជំហានប៉ុណ្ណេះមិនទាន់គ្រប់តាមលក្ខខណ្ឌដែលសហគមន៍អឺរ៉ុបត្រូវការ5ចំណុចចាប់ផ្ដើមពីការដោះលែងលោកកឹមសុខាស្ដារប្រជាធិបតេយ្យឲ្យគណៈបកសង្គ្រោះជាតិរស់ឡើងវិញហើយថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិអាចធ្វើនយោបាយបានជាប្រក្រតីទាំងអស់នេះគឺយើងទទួលស្គាល់ឃើញថាប្រសិនបើគ្មានសកម្មភាពនៃការរៀបចំផែនការធ្វើមាតុភូមិនិវត្តឲ្យមានកម្រិតរលកនៃការគ្រប់គ្រងពីសហគមន៍អន្តរជាតិទេប្រកាសណាស់តុលាការរបស់លោកហ៊ុនសែននឹងមិនពិចារណាបន្ធូរបន្ថយទោសដល់លោកកឹមសុខានោះទេយ៉ាងណាក៏ដោយចុះការបន្ធូរបន្ថយទោសលោកកឹមសុខាមកដល់ពេលនេះគ្រាន់តែជាការបន្ធូរបន្ថយដើម្បីរក្សាមុខមិត្តមួយជំហានតូចតែប៉ុណ្ណោះហើយញាតិញោមប្រិយមិត្តទូរទស្សនិកជនសូមមេត្តារងចាំព្រឹត្តិការណ៍ថ្ងៃ12វិច្ឆិកាយើងមើលឃើញព្រឹត្តិការណ៍ពីរធំព្រឹត្តិការណ៍ទី1គឺសហគមន៍អឺរ៉ុបត្រៀមចេញរបាយការណ៍ផ្លូវការដែលបានធ្វើការស៊ើបអង្កេតសិក្សាយ៉ាងជាជម្រៅតាមរយៈបេសកជនពិសេសចុះមកធ្វើការសិក្សាវាយតម្លៃពីបញ្ហាសិទ្ធិមនុស្សនៅក្នុងព្រះរាជាណាចក្រកម្ពុជាកាលពីចុងឆ្នាំ2018ដូច្នេះរបាយការណ៍របស់សហគមន៍អឺរ៉ុបនេះអាចបង្ហាញជំហានជាក់លាក់មួយដែលត្រូវធ្វើឲ្យរបបក្រុងប្រឹក្សារបស់លោកហ៊ុនសែននេះធ្វើការពិចារណាដោះលែងអ្នកទោសទាំងអស់ហើយនឹងស្ដារគោលការណ៍ប្រជាធិបតេយ្យដើម្បីបានរក្សាប្រព័ន្ធអនុគ្រោះពន្ធ GSP និង EBA ញាតិញោមប្រិយមិត្តទូទៅជនការដោះលែងលោកកឹមសុខាឲ្យមានសេរីភាពដើរនៅក្នុងទឹកដីកម្ពុជានេះវាជាក្តីរំភើបមួយរបស់ថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិនិងអ្នកគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិជាពិសេសគឺប្រជាពលរដ្ឋអ្នកស្រឡាញ់គោលការណ៍ប្រជាធិបតេយ្យដែលមានលោកកឹមសុខាជាអ្នកដឹកនាំគណៈបកប្រជាធិបតេយ្យមួយគឺគណៈបក្សសង្គ្រោះជាតិច្រើនពុះយើងសូមផ្អាកធ្វើការអត្ថាធិប្បាយចំពោះព្រឹត្តិការណ៍នៃតុលាការរបបក្រុងគ្រួសារលោកហ៊ុនសែនបន្ថយទោសលោកកឹមសុខាប៉ុណ្ណេះតែយើងសូមធ្វើការអត្ថាធិប្បាយបន្តជុំវិញព្រឹត្តិការណ៍នៃការបន់អុកទូកឆ្នាំនេះដែលលោកហ៊ុនសែនបានចំណាយលុយមួយចំនួនតាមរយៈស្ថាប័នអង្គភាពរបស់រដ្ឋនានាមួយចំនួនទិញជែកអំបុកហើយនឹងទឹកដូងដើម្បីឲ្យប្រជាពលរដ្ឋចូលរួមទទួលទានជាមួយនឹងលោកកឹមសុខាក៏ប៉ុន្តែយ៉ាងណាក៏ដោយចុះប្រជាពលរដ្ឋខ្មែរហាក់បីដូចជាបានដាក់បន្ទុកឲ្យលោកហ៊ុនសែនមិនល្អតាមរយៈការមិនចូលរួមទទួលទានហើយលោកហ៊ុនសែនខំប្រឹងគឺតែគ្រប់លទ្ធភាពដើម្បីអន្តងឲ្យប្រជាពលរដ្ឋទទួលទានទឹកដូងនិងនំបញ្ចុកទទួលទានទឹកដូងហើយនឹងជែកអំបុកនៅក្នុងថ្ងៃទី9វិច្ឆិកាក៏ប៉ុន្តែប្រជាពលរដ្ឋខ្មែរហាក់បីដូចជាបានទិះកំភ្លៀងលោកហ៊ុនសែនមួយដៃធ្វើឲ្យហ៊ុនសែនសង្ហាសរងខាងហើយអស់កម្លាំងរហូតដល់មកដល់ទស្សនវិជ្ជាព្រឹកនេះយើងមើលឃើញថាប្រជាពលរដ្ឋខ្មែរដែលទៅចូលមើលពិធីបុណ្យអុំទូកនោះហាក់បីដូចជាតិចតួចបំផុតបើគិតមកដល់ម៉ោងប្រហែលជា2រសៀលនៅក្នុងព្រះរាជាណាចក្រកម្ពុជាញាតិញោមប្រិយមិត្តទូរទស្សនិកជនកាលពីព្រឹកម៉ោង10ដែលសហការីទូរទស្សន៍ព្រះអាទិត្យកម្ពុជាបានចុះស្រូបយកថតផ្ដិតយករូបភាពនៃទស្សនវិជ្ជាបុណ្យអុំទូកនៅក្នុងព្រះរាជាណាចក្រកម្ពុជាក្នុងឆ្នាំ2019ថ្ងៃទី1នេះយើងឃើញថាចំនួនអាជ្ញាធរដែលចុះមកការពារព្រឹត្តិការណ៍នៃបុណ្យអុំទូកអកអំបុកដែលជាបុណ្យប្រពៃណីជាតិធ្វើតែទទួលបានការគ្រប់គ្រងយ៉ាងច្រើនសន្ធឹកសន្ធាប់ពីប្រជាពលរដ្ឋនោះឆ្នាំនេះហាក់បីដូចជាមិនទទួលបានការគ្រប់គ្រងនោះទេផ្ទុយទៅវិញអាជ្ញាធររបស់លោកហ៊ុនសែនឈរការពារប្រជាពលរដ្ឋច្រើនជាងអ្នកទេសនាការបុណ្យអុំទូកនោះទេចំបានពុកហើយបើយើងមើលពីទស្សនវិជ្ជារួមកាលពីព្រឹកម៉ោង10ដែលសហការីទូរទស្សន៍ព្រះអាទិត្យបានចុះត្រួតពិនិត្យមើលគឺតែគ្រប់ទីតាំងគ្មានពលរដ្ឋឈរមើលពិធីបុណ្យអុំទូកនោះទេស្រ័យដោយសារលោកហ៊ុនសែនប្រើភាសាថាកំតិចប្រជាពលរដ្ឋខ្លួនឯងហើយនឹងកំតិចអ្នកណាដែលរួមអមដំណើរគណៈបក្សសង្គ្រោះជាតិទើបធ្វើឲ្យប្រជាពលរដ្ឋមានការភ័យខ្លាចដើរចេញពីទីក្រុងភ្នំពេញទៅបណ្ដាខេត្តនានាទាំងអស់នេះគឺជាការផ្ដល់មេរៀនដ៏សំខាន់មួយទៅដល់មេដឹកនាំប្រទេសដែលមិនត្រូវប្រើប្រាស់ភាសាគម្រាមកំហែងសម្រាប់ពូជសាសន៍ខ្លួនឯងនោះទេហើយមកដល់ទស្សនវិជ្ជាជារួមបើយើងមើលពីទស្សនវិជ្ជាសេដ្ឋកិច្ចវិញនៅក្នុងគណៈពេលដែលប្រជាពលរដ្ឋមិនធ្វើការដើរហើរស្មើនឹងមិនមានការចាយវាយថវិកាបើមិនមានការចាយវាយថវិកាព្រឹត្តិការណ៍នៃបុណ្យអុំទូកឆ្នាំនេះចំណូលសេដ្ឋកិច្ចដែលកើតឡើងពីព្រឹត្តិការណ៍បុណ្យប្រពៃណីជាតិដ៏មានចំណាស់មួយនេះមិនបានទទួលផលអ្វីគួរឲ្យកត់សម្គាល់នោះទេផ្ទុយទៅវិញយើងឃើញថាមានការខាតបង់យ៉ាងច្រើនពីវិស័យសេដ្ឋកិច្ចចំណិនពុកញាតិញោមប្រិយមិត្តទូរទស្សនិកជនការបន់អុំទូកសពដងបើទូកណាមានបញ្ហាគម្រាមកំហែងនយោបាយខ្លះយ៉ាងណាក៏ដោយចុះក៏ប៉ុន្តែព្រឹត្តិការណ៍នៃការបន់អុំទូកម្ដងយើងស្ទើរតែរកកន្លែងឈរគ្មានផងក៏ប៉ុន្តែព្រឹត្តិការណ៍នៃការបន់អុំទូកនៅក្នុងឆ្នាំ2019ក្រោយពីរបបរបស់លោកហ៊ុនសែនរំលាយគណៈបក្សសង្គ្រោះជាតិនិងគម្រាមកំហែង
ជាប់ប្រកាន់ប្រជាពលរដ្ឋឯងដែលស្វាគមន៍ដំណើរលោកសំរងស៊ីគ្រាន់តែចុច like និងគ្រប់គ្រង Facebook ក៏ចាត់ទុកថាជាអ្នករួមគំនិតក្បត់ជាតិដែលនោះហើយគេនឹងត្រៀមកាត់ទោសរហូតដល់5ឆ្នាំទៅ5ដល់10ឆ្នាំដោយសារព្រឹត្តិការណ៍នៃការធ្វើនយោបាយខុសឆ្គងរបស់របបលោកហ៊ុនសែនបច្ចុប្បន្ននេះហើយទៅធ្វើឲ្យប្រជាពលរដ្ឋមានការអន់ស្រពន់ចិត្តមិនស្វាគមន៍រាល់ព្រឹត្តិការណ៍ទាំងឡាយណាដែលរបបរបស់លោកហ៊ុនសែនបានបង្កើតដោយជាទស្សនវិជ្ជាជាក់ស្ដែងហើយញាតិញោមបានឃើញទស្សនវិជ្ជានៅចំពោះមុខការបន់អុំទូក្នុងឆ្នាំ2019នេះមានទេអ្នកមើលមានតែអ្នកបន្តតាមរយៈរោងចក្រឧស្សាហកម្មផលិតព័ត៌មានរបស់លោកហ៊ុនសែនមាន Facebook របស់លោកហ៊ុនសែនទើបខំប្រឹងបន្តឲ្យគេទទួលយកថាព្រឹត្តិការណ៍នេះមហាអស្ចារ្យហើយក្រៅពីនោះយើងឃើញរោងចក្រផលិតព័ត៌មានមួយដែលផលិតឲ្យលោកហ៊ុនសែនគឺ Fresh News ដែលខំប្រឹងធ្វើកិច្ចការបង្ហោះព័ត៌មាននោះក៏ប៉ុន្តែយើងមើលឃើញថាប្រជាពលរដ្ឋទូទៅហាក់បីដូចជាមិនមានការចាប់អារម្មណ៍នឹងអ្វីដែលត្រកូលហ៊ុនសែនបានរៀបចំធ្វើដើម្បីបំផិនស្មារតីនិងទិដ្ឋភាពប្រជាពលរដ្ឋនោះទេញាតិញោមប្រិយមិត្តទូរទស្សនិកជនកម្មវិធីផ្សាយបន្តផ្ទាល់បន្ថែមម៉ោងអំពីមេតិកាព័ត៌មានទាំងពីរខាងដើមបំបញ្ញមិញទី1ពីការដោះលែងលោកកឹមសុខាទី2អំពីព្រឹត្តិការណ៍នៃការបន់អុំទូកអកអំបុកដែលជាបន់ប្រពៃណីជាតិដល់ពីនេះគឺមានការចំអកយ៉ាងច្រើនប្រជាពលរដ្ឋពីប្រជាពលរដ្ឋចំពោះការមិនចូលរួមទទួលទានអំបុកការមិនចូលរួមទេសនាការបន់អុំទូកគណៈប្រពៃណីជាតិមួយនេះគឺជាការទះកំភ្លាញនាយករដ្ឋមន្ត្រីដែលធ្លាប់អួតក្តែងប្រាប់ពីឯងថាជាបរិសុទ្ធខ្លាំងក៏ប៉ុន្តែផ្ទុយទៅវិញគ្រាន់តែប្រជាពលរដ្ឋចូលរួម like Facebook នេះប្រជាធិបតេយ្យក៏របបរបស់លោកហ៊ុនសែនព្រមមានប្រើប្រាស់តុលាការដើម្បីចាប់គេដាក់គុកផងដែរនេះគឺជាទស្សនវិជ្ជាគួរឲ្យកត់សម្គាល់មួយដែលប្រជាពលរដ្ឋខ្មែរមានវីរភាពអង់អាចក្លាហានហ៊ានធ្វើការប្រឈមជាមួយនឹងនាយករដ្ឋមន្ត្រីហ៊ុនសែនតាមរយៈការធ្វើពហិការមិនទទួលទាននំតាមរយៈការមិនទទួលទានចេកអំបុកទឹកដូងនិងព្រឹត្តិការណ៍នៃការបន់អុំទូកនេះជាដើមពីដល់ពុកហើយខ្ញុំគណៈស្មារតីសូម stress តែជាថ្មីវិលត្រឡប់មកចាប់អារម្មណ៍ជាមួយនឹងករណីលោកកឹមសុខាវិញការទៀមទាពីសហគមន៍អឺរ៉ុបនិងសហគមន៍អន្តរជាតិមិនចង់ឃើញគ្រាន់តែការបន្ទុកបន្ថយស្ថានភាពនៃការដោះលែងលោកកឹមសុខាឲ្យនៅក្រៅឃុំតែគ្មានសិទ្ធិធ្វើនយោបាយនោះទេអ្វីដែលសហគមន៍អឺរ៉ុបមានសហរដ្ឋអាមេរិកជាចូលរួមចំណែកក្នុងការធ្វើច្បាប់គ្រប់គ្រងដំណើរមាតុភូមិនិវត្តនេះគេទៀមទាធ្វើយ៉ាងណាឲ្យកឹមសុខាត្រូវបានទម្លាក់ចោលទោសនៃការចោទប្រកាន់ថាគាត់ជាតិហើយលោកកឹមសុខាត្រូវមានសិទ្ធិសេរីភាពពេញលេញវិញក្នុងនាមជាប្រធានគណៈបកនយោបាយគឺគណៈបកសង្គ្រោះជាតិញាតិញោមប្រិយមិត្តទូរទស្សនិកជនសូមជម្រាបនិងចម្រើនពរសារជាថ្មីថាព្រឹត្តិការណ៍9វិច្ឆិកានេះអោយអំណោយផលមិនមែនត្រឹមតែធ្វើអោយត្រកូលមិនមែនត្រឹមតែធ្វើអោយតុលាការត្រកូលរបស់លោកហ៊ុនសែនផ្លាស់ប្ដូរឈ្មោះបន្ធូរបន្ថយទោសជាធ្នូនឹងការរក្សាមុខបិទមកលើលោកកឹមសុខាប៉ុណ្ណោះទេដោយទៅវិញយើងឃើញថាជំហររបស់សមាជិកអាស៊ានមួយចំនួនមានឥណ្ឌូនេស៊ីនិងម៉ាឡេស៊ីជាដើមដែលមិនបានធ្វើតាមការបញ្ជារបស់លោកកឹមសុខាឲ្យចាប់ខ្លួនថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិបញ្ជូនមកកម្ពុជាហើយក្រៅពីនោះយើងឃើញថាប្រទេសម៉ាឡេស៊ីមិនត្រឹមតែស្វាគមន៍លោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិប៉ុណ្ណោះទេដោយទៅវិញក៏សមាជិកសភានៃប្រទេសម៉ាឡេស៊ីក៏បានរៀបចំដំណើរមួយគឺអញ្ជើញលោកសំរងស៊ីឲ្យចូលរួមប្រជុំសភារបស់ប្រទេសម៉ាឡេស៊ីទាំងអស់នេះគឺជាសញ្ញាណវិជ្ជមានមួយដែលព្រឹត្តិការណ៍9វិច្ឆិកានាំមកឲ្យប្រជាពលរដ្ឋខ្មែរទទួលបានជាលទ្ធផលមួយគូឲ្យមានក្តីសង្ឃឹមហើយអ្វីដែលលោកសំរងស៊ីបានលើកឡើងតាមរយៈកាសែតអន្តរជាតិនានាក្រោយពីលោកចុះពីលើយន្តហោះនៅពលានយន្តហោះអន្តរជាតិកូឡាឡាំពួរនៃប្រទេសម៉ាឡេស៊ីលោកសំរងស៊ីបញ្ជាក់ថាយើងត្រូវតែរក្សាក្តីសង្ឃឹមរបស់យើងដដែលហើយធ្វើដំណើរឆ្ពោះទៅមុខទៅរកគោលដៅរបស់យើងគឺស្ដារប្រជាធិបតេយ្យនៅក្នុងប្រទេសជាណាចក្រកម្ពុជាញាតិញោមប្រិយមិត្តទូរទស្សនិកជនខ្ញុំគណៈសមាជិកសូមបញ្ចប់ការផ្សាយបន្តផ្ទាល់បន្ថែមម៉ោងប៉ុណ្ណេះហើយការផ្សាយពេលល្ងាចព្រឹកនេះនៅក្នុងពេលល្ងាចនៅឯប្រទេសជាណាចក្រកម្ពុជានិងពេលព្រឹកនៅសហរដ្ឋអាមេរិកយើងសូមលើកម៉ោងបន្តិចដោយសារយុគនេះយើងផ្សាយរហូតដល់ម៉ោង2ជាងម៉ោង2កន្លះរំលងអាធ្រាត្រនៅសហរដ្ឋអាមេរិកទៅហើយដូច្នេះខ្ញុំគណៈសមាជិកនឹងពន្យាការផ្សាយពេលព្រឹកដោយមិនផ្សាយតាមម៉ោងប្រក្រតីម៉ោង6កន្លះដល់7កន្លះនោះទេក៏ប៉ុន្តែអាចនឹងមានការ live Facebook ម៉ោង6កន្លះដល់7កន្លះហើយម៉ោង7កន្លះដល់ម៉ោង8កន្លះយើងនឹងមានការផ្សាយទូរទស្សន៍ព្រះទឹកប្រក្រតីធម្មតាជាដើមពុកសម្រាប់រាត្រីនេះពីសហរដ្ឋអាមេរិកខ្ញុំគណៈសមាជិកសូមនមស្ការលានិងចម្រើនពរលា